អំឡុងពេលបែកគ្នាធ្វើមិនឲ្យជោគជ័យព្រោះភាគច្រើនអាពេលអំឡុងពេលបែកគ្នានោះនៅបរាជ័យទៀតមុនពេលបែកគ្នាយើងមានហេតុផល3ចំណុចដែលខ្ញុំលើកឡើងមិញហេតុផល3ហ្នឹងធ្វើឲ្យយើងសម្រេចចិត្តច្បាស់លាស់ថាយើងពិតជាចង់បែកគ្នាហើយចាំ100% 1លាន%ឯងគឺយើងសម្រេចចិត្តថាបែកគ្នាមិនអាចផ្ដល់ឱកាសឲ្យទៀតទេប៉ុន្តែអាអំឡុងពេលដែលមកបែកគ្នាហ្នឹងចាំអំឡុងពេលប្រឈមមុខគ្នានេះបើថាប្តីប្រពន្ធហ្នឹងអំឡុងពេលបងប្អូនសាច់ញាតិក៏ហៅជួបជុំគ្នាដើម្បីផ្ដិតមេដៃហ្នឹងគឺបរាជ័យទៀត fail ទៀតចាថងចំណុចនេះ fail ដោយសារអីទី1តាមបទពិសោធន៍បងប្អូនដែលលើកឡើងភាគច្រើនដែលមកជួបមកពិភាក្សាដោយសារតែគេអត់ព្រមចូលរួមគេអត់ព្រមសហការគេកិច្ចវេះគេអត់ផ្ដិតមេដៃឲ្យគេអត់ព្រមព្រៀងជាមួយអាហ្នឹងរឿងសំខាន់ទី1ចំណុចទី2ដោយសារតែចិត្តអត់ដាច់ពេលដែលគេសារភាពពេលដែលគេសុំឱកាសទៀតអាម្ដងពីរដងបីដងហើយនៅគេសុំបានទៀតគេលើកហេតុផល1 2 3ចឹងទៅគេយំគេបោកខ្លួនគេថាអត់ពីយើងទៅគេមិនរស់ទេអីផ្សេងផ្សេងអាណិតផងយើងចាប់ដើមទុនចិត្តមកតង់មួយទៀតអ្នកពាក់ព័ន្ធបងប្អូនសាច់ញាតិមានកូនមានម្ដាយចាមានឪពុកមានសាច់ថ្លៃមានអ៊ំពូមីងអីនិយាយទៅនិយាយមកលើកលែងទៅអីអី1 2 3ចឹងទៅចិត្តអត់ដាច់ទៀតចំណុច3ហ្នឹងដែលភាកច្រើនមកសួរខ្ញុំថាចុះបើជួបអាកលៈទេសៈទាំង3ហ្នឹងតើគួរតែកិច្ចបែបម៉េចដើម្បីឲ្យការសម្រេចចិត្តរបស់យើងហ្នឹងគឺវាទទួលបានលទ្ធផល100%ដូចការតាំងចិត្តពីមុនមកអញ្ចឹងត្រង់ចំណុចនេះខ្ញុំអត់ទាន់ឆ្លើយចម្លើយហ្នឹងទេខ្ញុំចង់បានបទពិសោធន៍ពីបងប្អូនទាំងអស់គ្នាក្នុងនាមជាទីប្រឹក្សាព្រោះក្នុងនាមជាទីប្រឹក្សាការសម្រេចចិត្តគឺនៅលើតែប្រាប់បទពិសោធន៍យុទ្ធសាស្ត្រដែលស្ដាប់បញ្ហាហើយប្រាប់ផ្លូវទៅតែការជ្រើសរើសនៅតែសម័យខ្លួនទេចាព្រោះម្នាក់ម្នាក់មានគោលជំហរខុសគ្នាអញ្ចឹង3ចំណុចនេះខ្ញុំចង់សួរបងប្អូនណាខ្លះដែលធ្លាប់ជួបបទពិសោធន៍នឹងហើយសូមឲ្យបងប្អូនជួយ comment ចែករំលែកបទពិសោធន៍នឹងផងថាអំឡុងពេលដែលស្ថានភាពដែលយើងមកបែកគ្នាហ្នឹងធ្វើមិនឲ្យយើងប្រកាន់គោលជំហររឹងមាំហើយអាចជោគជ័យទៅបានព្រោះ topic យើងគឺបរាជ័យពេលដែលអំឡុងពេលដែលមកចរចាគ្នាបែកនឹងហ្មងគឺបរាជ័យអញ្ចឹងសូមឲ្យបងប្អូនជួយជាយោបល់ទាំងបុរសទាំងស្ត្រីប្រើនៅវិធីសាស្ត្រឬក៏យុទ្ធសាស្ត្របែបណាអញ្ចឹងសូម comment ក្នុងនាមចែករំលែក comment ដោយវិជ្ជាជីវៈក្នុងនាមជាអ្នកប្រើបណ្ដាញសង្គមដោយឆ្លាតវៃណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងអរគុណច្រើនពីខ្ញុំអ្នកគ្រូសីពៅចា។